ប៉ុន្តែចាក់ស្ដែងនៅខ្លែងណាក៏ដូចខ្លែងណាដែរគឺតែងតែមានអ្នកមាននិងអ្នកក្ររកនៅជាមួយគ្នានៅក្នុងបរិស្ថានតែមួយព្រមតាំងប្រតិបត្តិតាមប្រពៃណីនិងទំនៀមទម្លាប់រួមគ្នាថែមទៀតផងនៅពេលមនុស្សពីរនាក់រស់នៅក្នុងសហគមន៍នឹងធ្វើការក្នុងក្រុមហ៊ុនតែមួយប៉ុន្តែម្នាក់បានคล้ายជាអ្នកមានឯម្នាក់ទៀតនៅតែក្រនេះបង្ហាញថាសេចក្តីមានបានគឺមិនឋិតនៅលើកត្តាបរិស្ថានទាំងស្រុងឡើយពិតហើយបរិស្ថានខ្លាំងមានអំណាចផលល្អដូច្នេះហើយទើបវាមានឱកាសច្រើនជាងបរិស្ថានផ្សេងទៀតប៉ុន្តែបើមនុស្សពីរនាក់កំពុងតែរកនៅនឹងធ្វើការនៅក្នុងបរិស្ថានជាមួយគ្នាសោះតែម្នាក់ពេតជាមានឯម្នាក់ទៀតនៅតែក្រនេះសារៈបញ្ជាក់ថាមានឬក្រគឺអាស្រ័យលើការធ្វើត្រូវក្បួនបន្ថែមលើនេះទៅទៀតសមត្ថភាពដើម្បីធ្វើត្រូវក្បួននេះក៏មិនអាស្រ័យលើកត្តាបញ្ញាឬទេពកុសលទាំងស្រុងនោះដែរប្រុសគេតែងសង្កេតឃើញថាមានមនុស្សខ្លះមានបញ្ញានិងមានទេពកុសលខ្ពស់តែតែជារកនៅក្នុងភាពក្រីក្រឯមនុស្សផ្សេងទៀតដែលមិនសូវឆ្លាតតែជាអ្នកមានទៅវិញការសិក្សាស្រាវជ្រាវមួយស្ដីអំពីមនុស្សជោគជ័យបានបង្ហាញថាបុគ្គលជោគជ័យភាគច្រើនសុទ្ធតែមានកម្រិតមធ្យមនៅស្ទើរគ្រប់ផ្នែកទាំងអស់នៃជីវិតគឺមិនមានសមត្ថភាពនិងទេពកោសល្យច្រើនជាអ្នកដតីទៀតនោះតែនេះបញ្ជាក់យ៉ាងច្បាស់ថាការដែលបានคล้ายជាអ្នកមានស្ដុកស្ដំគឺមិនមែនមកពីពួកគេមានសមត្ថភាពនិងទេពកោសល្យពិសេសដែលអ្នកដតីផ្សេងទៀតមិនមាននោះឡើយផ្ទុយមកវិញនេះក៏ប្រតែពួកគេបានធ្វើត្រូវក្បួនតបីពួកគេធ្វើដោយចេតនាឬអចេតនាក៏ដោយ